នៅក្នុងដៃខ្ញុំនេះគឺជា Vivo Y18 ដែលមានតម្លៃ$149វាជាទូរស័ព្ទសម្រាប់អ្នកដែលអត់ចង់ចាយច្រើនប៉ុន្តែចង់បានទូរស័ព្ទមួយដែលប្រើប្រាស់បានយូរឆ្នាំថ្មកាន់បានយូរអេក្រង់ច្បាស់ល្មមកម្លាំងម៉ាស៊ីនខ្លាំងសមរម្យអាចប្រើទៅលើកម្មវិធីទូទៅបានស្មូតល្អអញ្ចឹងខ្ញុំគិតថា Vivo Y18 នេះគឺស្ថិតនៅក្នុងរ៉ាដារបស់អ្នកទាំងអស់គ្នាអាចពិចារណាទិញវាយកទៅប្រើប្រាស់បានចំពោះការ design គឺវាមានរូបរាងបែបជ្រុងដែលមានកម្រាស់ 8.4 មីលីម៉ែត្រជាមួយនឹងទម្ងន់185ក្រាមវាស្ដើងហើយស្រាលល្អជាមួយនឹងសារធាតុផលិតតួខ្លួនរបស់វាគឺជាផ្លាស្ទិកដែលមានភាពស្វិតមាំខ្នងខាងក្រោយរបស់វាគឺការពារពីការប្រឡាក់ស្នាមកញ្ចៅដៃក៏ដូចជាស្នាមឆ្កូតបានល្អមែនទែនហើយពណ៌ដែលខ្ញុំយកមកបង្ហាញអ្នកទាំងអស់គ្នាគឺពណ៌បែបទឹកសមុទ្រនៅពេលដែលចាំងត្រូវពលឹងពូលយើងមើលទៅវាបដិញដូចរលកទឹកសមុទ្រអញ្ចឹងស្អាតមែនទែននៅផ្នែកខាងក្រោមគឺវាមានរន្ធដោតកាស 3.5 មីលីម៉ែត្រជាមួយនឹងរន្ធសាក Type C នៅផ្នែកខាងឆ្វេងគឺកន្លែងជើងដាក់ SIM ដែលទូរស័ព្ទនេះអាចប្រើ SIM បានពីរហើយសល់ចន្លោះសម្រាប់ Time Memory ខាងក្រៅបានមួយទៀតផ្នែកខាងលើគឺមានរន្ធ Speaker មួយគ្រាប់ចំណែកខាងស្ដាំគឺប៊ូតុងសំឡេងជាមួយនឹងប៊ូតុង Power Vivo Y18 ក៏មាន IP54 ដែលអាចការពារពីធូលីនិងទឹកកម្រិតស្រាលបានចាំឥឡូវហ្នឹងខែភ្លៀងអញ្ចឹងត្រឹមដើរកាត់ភ្លៀងត្រូវទឹកភ្លៀងហ្នឹងគឺអត់បញ្ហាទេប៉ុន្តែគុំយកវាជាមួយនៅក្នុងទឹកចំពោះផ្នែកអេក្រង់វិញគឺវាមានទំហំ 6.56 inch ជាប្រភេទ LCD ដែលមានកម្រិតបង្ហាញ HD+ refresh rate 90 Hz ជាមួយនឹងកម្រិតពន្លឺ 840 nit ខ្ពស់គួរសមដែរកម្រិតពន្លឺរបស់វាសម្រាប់ផ្នែកអេក្រង់របស់វាខ្ញុំគិតថាវាបង្ហាញពណ៌បានច្បាស់ល្មមទទួលយកបានសម្រាប់តម្លៃប៉ុណ្ណឹងហើយដោយសារតែវាមាន refresh rate 90 Hz អញ្ចឹងវាជួយឲ្យការប៉ះបញ្ជានៅលើអេក្រង់នេះវាដើរបានស្មូតល្អចំពោះផ្នែក speaker វិញគឺវាមានតែមួយគ្រាប់ទេនៅខាងលើនេះសំឡេងវាស្រែកបានខ្លាំងគ្រាន់តែវាស្ទើរទៅលើកម្រិតសាច់បាសបន្តិចហើយមុខងារ scan កញ្ចៅដៃគឺអត់មានបង្កប់នៅក្រោមអេក្រង់ទេដែលគេបង្កប់នៅផ្នែកខាងស្ដាំនៅលើប៊ូតុង power នេះវិញវាអាច scan ដល់សោបានលឿននិយាយពីកម្លាំងម៉ាស៊ីនវិញ Vivo Y18 មាន RAM 6GB បូក RAM ចំនួន 6GB ទៀតអញ្ចឹងសរុបវាឡើង 12GB storage 128GB ហើយបើសិនជាប្រើអត់គ្រាន់អាចថែម memory ខាងក្រៅបានវាបំពាក់ chip MediaTek Helio G85ជាឈីបលំដាប់មធ្យមប្រើទៅលើកម្មវិធីទូទៅដូចជា Facebook, Chat, YouTube ផ្សេងៗប៉ុន្តែខ្ញុំបានតេស្តហ្គេមមួយចំនួនដែរដូចជាហ្គេម Mobile Legends គឺអាចលេងបានរលូនល្អអត់ជាបញ្ហាទេខ្ញុំប្រើវាអូសរេងហើយសម្រាប់ហ្គេម PUBG អាចថាវាលេងបានដែរគ្រាន់តែវាមិនសូវជាស្មូតល្អប៉ុន្មានទេនៅពេលដែលយើងលេងហ្គេមគឺវាមានមុខងារហ្គេម Mode ដែលយើងអាចបើក Performance ទៅដើម្បីឲ្យការលេងហ្គេមនឹងវាកាន់តែ Smooth តែដោយសារតែវាជាទូរស័ព្ទលំដាប់មធ្យមអញ្ចឹងកម្លាំងម៉ាស៊ីនវាក៏វាទៅតាមតម្លៃរបស់វាដែរអញ្ចឹងម៉ាស៊ីនជាអ្នកនរគ្នាគិតថាទិញវាយកទៅលេងហ្គេមគឺដូចជាអត់សើត្រូវទេតែបើថា Mobile Legends ឬក៏ហ្គេមទូចទូចយ៉ាអត់បញ្ហាទេគឺអាចលេងបានវាដើរដោយ Android 14ជាមួយនឹង FunTouch OS 14ដែលផ្ទៃប្រើប្រាស់របស់វាគឺមានភាពសាមញ្ញវាមានកម្មវិធីក៏ដូចជាហ្គេមមួយចំនួនដែលដំឡើងមិនស្រាប់ដូចហ្គេម Candy Crush, Block Blast ហើយBeagle Live ហ្នឹងគឺខ្ញុំអត់បានធ្វើការដំឡើងវាទេគឺវាមកស្រាប់តែម្ដងកម្មវិធីគឺយើងអាចប្រើចែកអេក្រង់បានដោយគ្រាន់តែប្រើម្រាមដៃ3អូសពីក្រោមឡើងលើទៅយើងអាចធ្វើការបើកកម្មវិធីមួយទៀតបានឬក៏អាចបើកកម្មវិធីជាលក្ខណៈ Floating Window ក៏បានដែរគេអត់បានបញ្ជាក់ថាទូរស័ព្ទនេះនឹងទទួលបានកំណែអាប់ដេតបានប្រហែលឆ្នាំទេប៉ុន្តែជាទូទៅទូរស័ព្ទលំដាប់100ជាងបែបនេះគឺដូចជាមិនទទួលបានការអាប់ដេត Android version ទេវាច្រើនបានតែផ្នែក security update និយាយពីផ្នែកកាមេរ៉ាវិញយើងឃើញថាវាមាន2គ្រាប់តែ lens ដែលសាច់កាហ្នឹងគឺមានតែ lens ដើមទេទំហំ50 megapixel
ចំណែក lens មួយទៀតវាគ្រាន់តែជំនួយទៅដល់ការ focus ខ្ញុំនៅបង្ហាញរូបភាពដែលខ្ញុំបានថតចេញពីកាមេរ៉ារបស់ Vivo Y18 នេះគុណភាពរូបភាពវាអាចថាវាមិនជាច្បាស់ខ្លាំងដោយទូរស័ព្ទតម្លៃថ្លៃទេតែសម្រាប់ខ្ញុំគិតថាវាធ្វើបានល្អវាច្បាស់សមរម្យចំពោះវីដេអូវិញគឺវាអាចថតបានដល់ Full HD 30 frame គ្រាន់តែវាមិនសូវទប់លំនឹងបានល្អខ្លាំងទេអញ្ចឹងពេលដែលថតវីដេអូគឺតម្រូវឲ្យយើងកាន់ដៃឲ្យនឹងបន្តិចចំពោះកាមេរ៉ាខាងមុខវិញគឺវាប្រើ lens ដំណាក់ទឹកទំហំ8 megapixel អាចថតរូប selfie បានមកច្បាស់ល្មមវាមានមុខងារ beauty ដែរអញ្ចឹងរូបភាពដែលយើងថតចេញមកឃើញមុខយើងវារៀងម៉ត់portrait ក៏វាកាត់ព្រាលបានដែរស្អាតសមរម្យតម្លៃ100ជាងគុណភាពប៉ុណ្ណឹងគឺអាចទទួលយកបានជាមួយនឹងវីដេអូគឺអាចថតបាន 1080-30 frame ដោយកាមេរ៉ាក្រោយដែរអ្វីដែលជាចំណុចពិសេសរបស់ Vivo Y18 គឺទៅលើគុណភាពថ្មរបស់វាវាមានទំហំ 5000 mAh តាមការប្រើរបស់ខ្ញុំលេងហ្គេមតិចតួចយើងប្រើទៅលើការខកចេញខកចូលក៏ដូចជាការប្រើទៅលើបណ្ដាញសង្គមមើលវីដេអូឯផ្សេងៗគឺវាអាចកាន់ថ្មបានខ្ទង់9ទៅ10ម៉ោងអញ្ចឹងអាចនិយាយបានថាការប្រើប្រាស់បែបស្រាលគឺវាអាចកាន់ថ្មបាន2ថ្ងៃដោយអត់បញ្ហាទេតែគ្រាន់ថាល្បឿនសាករបស់វារៀងយឺនបន្តិចត្រឹម15វ៉ាត់ដែលចំណាយពេលខ្ទង់ប្រហែលជា2ម៉ោង20នាទីសម្រាប់ការសាកពីសូន្យឡើងដល់ 100% នៅក្នុងប្រអប់គឺយើងទទួលបានដុំជាមួយនឹងខ្សែសាកហើយនឹងខេសបាទខេសថ្លារបស់វាVivo Y18 មានតម្លៃ149ដុល្លារដែលខ្ញុំគិតថាស័ក្តិសមមែនទែនជាមួយនឹងស្ពេករបស់វាហើយនឹងសមត្ថភាពដែលវាអាចធ្វើទៅបានទូរស័ព្ទនេះគឺស័ក្តិសមជាមួយនឹងអ្នកដែលគាត់អត់ចង់ចាយច្រើនហើយក៏គ្រាន់តែចង់បានទូរស័ព្ទមួយយកទៅលេងធម្មតាមើល YouTube លេងបណ្ដាញសង្គមប៉ុន្តែចង់បានទូរស័ព្ទដែលមានថ្មកាន់ហើយជាមួយនឹងគុណភាពការផលិតរបស់វាគឺមានភាពធន់មាំជាធម្មតាទូរស័ព្ទតម្លៃ100ជាងវាខុសពីទូរស័ព្ទតម្លៃថ្លៃដែលប្រើកញ្ចក់តែធ្លាក់គឺដល់បែកហើយប៉ុន្តែសម្រាប់ទូរស័ព្ទតម្លៃ100ជាងដោយសារតែតួខ្លួនវាជាផ្លាស្ទិកអញ្ចឹងវាស្វិតវាធន់មាំយើងប្រើធ្លាក់ល្មមល្មមអីគឺអត់បញ្ហាទេអ្នកទាំងអស់គ្នាអាចមករកទិញបាននៅហានីកាគ្រប់សាខាទាំងអស់មានធានាត្រឹមត្រូវពីក្រុមហ៊ុនហើយក៏មានថែមកាសខ្សែឲ្យមួយផងដែរនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនមែនទែនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀត